cảm thì bọc nhôm hay quạt trăng thôi cảm hiểu với mũi chắc chắc đây có bàn châu rùm cảm thấy quạt mình miên cầm đất group cross quạt này tại khai thì chỉ cả ta đang xét ở đó dùng chân được không đôi chân hai bàn nhôm bạc can được cảm thì mũi cái hai thà well inside the group đạiคือchỉ cảm thì mũi đo được cao rùm tẹt tàu như mũiการphương video tẹt tàu như mũi miết pra bị sách pre chai còn đấy hay nhôm có bỏ hai nhôm pi ស្ថានភាពនៃសេដ្ឋកិច្ចទៅពេលបច្ចុប្បន្នស្ថានភាពសេដ្ឋកិច្ចដែលអាចកើតមាននៅក្នុងអនាគតពិសេសគ្រោះមហន្តរាយដែលអាចកើតមានឡើងពាក់ព័ន្ធជាមួយនឹងផ្នែកហិរញ្ញវត្ថុដែលយើងអាចនឹងជួបប្រទះនៅពេលបច្ចុប្បន្នក៏ដូចជាថ្ងៃអនាគតដើម្បីឲ្យអ្នកចូលរួមទាំងអស់នោះទាំងយុវជនទាំងអ្នកដែលមានអាយុចាប់ពី20ឆ្នាំឡើងគាត់យល់ហើយគាត់ត្រៀមរៀបចំផែនការផ្នែកថវិកាឬក៏ផ្នែកផែនការហិរញ្ញវត្ថុដើម្បីការពារខ្លួនគាត់ឲ្យចាក់ផុតចេញពីគ្រោះមហន្តរាយដែលអាចកើតមានឡើងនៅក្នុងសេដ្ឋកិច្ចរបស់យើង silver and oil បើងាកមកលោកខំពិសិដ្ឋវិញកន្លងមកលោកធ្លាប់អញ្ជើញវាគ្មិនពីក្រៅប្រទេសអីមកបដិបដាលឬក៏មកចែកម្លែកនៅបទពិសោធន៍ដល់យុវជនកម្ពុជាលោកឃើញថាកន្លងមកយុវជនកម្ពុជាយើងមានឧបសគ្គអីខ្លះហើយយើងនឹងត្រូវដោះស្រាយយ៉ាងម៉េចឧបសគ្គមួយដែលខ្ញុំបានជួបប្រទះក្នុងនាមខ្លួនឯងជាយុវជននៅពេលដែលខ្ញុំជាយុវជនបាទហើយនៅពេលដែលខ្ញុំបានសាកសួរធ្វើការពិគ្រោះយោបល់ជាមួយនឹងយុវជនខ្មែរយើងមើលឃើញថាពាក់ព័ន្ធជាមួយនឹងចំណេះដឹងមួយចំនួនដែលយើងត្រូវការយើងចាំបាច់ត្រូវជិះយន្តហោះទៅរៀននៅប្រទេសផ្សេងៗដែលតម្រូវឲ្យយើងចាយវាយនៅថវិកាច្រើនហើយនៅខាងក្នុងស្រុករបស់យើងមានដែរប៉ុន្តែអ្វីដែលសំខាន់យើងអត់ទាន់មានរៀបចំជាមេរៀនឲ្យបានត្រឹមត្រូវយើងឃើញថាអ្នកដែលគាត់មានភាពជោគជ័យនៅពេលបច្ចុប្បន្នគាត់ចាប់ផ្ដើមធ្វើការចែករំលែកប៉ុន្តែអ្វីដែលសំខាន់ពួកគាត់អត់ទាន់មានរៀបចំជាមេរៀនឲ្យបានត្រូវទៅតាមលំដាប់លំដោយដើម្បីឲ្យអ្នកដទៃអាចរៀនសូត្របានឲ្យបានគ្រប់គ្រាន់គាត់អាចចែករំលែករយៈពេល1ម៉ោង2ម៉ោង3ម៉ោងប៉ុន្តែវាអត់ទាន់បានគ្រប់គ្រាន់ទៅតាមតម្រូវការរបស់យុវជនរបស់យើងពួកគាត់ចាំបាច់ត្រូវតែមានចំណេះដឹងលក្ខណៈជារចនាសម្ព័ន្ធមួយដែលគាត់អាចដើរពីចំណុចទី1ដល់ទី3ទី4ទី5ទៅដើម្បីឲ្យគាត់បានរៀបចំផែនការរបស់គាត់ដូច្នេះឧបសគ្គនេះគឺជាឧបសគ្គមួយដែលយើងអាចដោះស្រាយបានតាមរយៈទី1យើងអញ្ជើញអ្នកខាងក្រៅមកទី2ក្នុងគណៈដែលអ្នកខាងក្រៅមកអ្នកនៅខាងក្នុងចាំបាច់ត្រូវត្រៀមខ្លួនមិនមែនមានន័យថាអ្នកខាងក្រៅចេះជាងអ្នកក្នុងប៉ុន្តែអ្នកខាងក្នុងមានបទពិសោធន៍មានចំណេះដឹងមានជំនាញច្រើនអ្វីដែលសំខាន់គឺរៀបចំចំណេះដឹងរបស់យើងឲ្យមានលក្ខណៈរចនាសម្ព័ន្ធតាមជំហានពី1ដល់2 3 4 5ដើម្បីយើងផ្ទេរទៅដល់អ្នកជំនាន់ក្រោយនេះគឺជាចំណុចមួយដែលប្រជាពលរដ្ឋខ្មែររបស់យើងដែលគាត់មានភាពជោគជ័យគាត់គួរក៏បីចាប់ផ្ដើមគិតអំពីការរៀបចំចំណេះដឹងបទពិសោធន៍របស់គាត់ឲ្យមានលក្ខណៈជារចនាសម្ព័ន្ធដើម្បីដល់អ្នកជំនាន់ក្រោយរបស់ក្រុមគ្រួសាររបស់គាត់ក៏ដូចជាសង្គមរបស់យើងប៉ុន្តែលោកពិសិដ្ឋតាក់ទងនឹងភាសាទំនាក់ទំនងរវាងខាងក្នុងខាងក្រៅអីយើងមើលយុវជនយើងនឹងមាននៅមានកម្រិតណាអាចស្ថិតនៅក្នុងកម្រិតណាមួយខ្ញុំគិតថានៅពេលបច្ចុប្បន្នយុវជនខ្មែររបស់យើងគាត់តាក់ទងជាមួយការទទួលព័ត៌មានការទូលំទូលាយបាទខ្ញុំគិតថាគម្លាតរវាងអ្នកខាងក្នុងនិងអ្នកខាងក្រៅមិនសូវជាឃ្លាតគ្នាប្រហែលទេបើនិយាយអំពីយើងមានបច្ចេកវិទ្យាមួយដែលអាចជួយយើងបានច្រើនតាក់ទងជាមួយនឹងផ្នែកអ៊ីនធឺណិតតែពួកគាត់អាចប្រើប្រាស់ដើម្បីធ្វើការទំនាក់ទំនងគ្នាដើម្បីធ្វើការសិក្សារៀនសូត្រទោះបីយើងនៅស្រុកខ្មែរប៉ុន្តែយើងអាចនៅអង្គុយនៅនេះយើងអាចរៀនជាមួយនឹងគ្រូរបស់យើងនៅខាងក្រៅបានតាមរយៈប្រើប្រាស់នៅបច្ចេកវិទ្យាដែលកំពុងតែមានសពថ្ងៃបាទអរគុណច្រើនលោកខំពិសិដ្ឋសម្រាប់លោកចន្ទឋានវិញជាចុងក្រោយលោកមានអីចង់បន្ថែមក៏ដូចជាការផ្ដល់យោបល់ដល់យុវជនកម្ពុជាតាក់ទងនឹងការធ្វើវិនិយោគនេះបាទ Well, I believe that the best investment is not gold បាទសម្រាប់ខ្ញុំអនុសាសន៍សំខាន់បំផុតសម្រាប់យុវជនគឺថាការវិនិយោគដែលល្អមិនមែនការវិនិយោគទៅលើផ្នែកអចលនទ្រព្យផ្នែកមាសផ្នែកប្រាក់ឬក៏ផ្នែក stock market ទេប៉ុន្តែអ្វីដែលសំខាន់គឺការវិនិយោគចំពោះខ្លួនឯងគឺចំណេះដឹងគឺជាអំណាចដូច្នេះយើងចាំបាច់ត្រូវតែប្រមូលចំណេះដឹងឲ្យបានច្រើនមកដាក់នៅក្នុងខ្លួនចំណេះដឹងនៅទីនេះគឺខ្ញុំចង់សម្ដៅទៅលើការយល់ដឹងអំពីការធ្វើវិនិយោគទៅលើផ្នែកអចលនទ្រព្យការយល់ដឹងអំពីការធ្វើវិនិយោគទៅលើមាសទៅលើប្រាក់ទៅលើទីផ្សារផ្នែករូបិយវត្ថុដូច្នេះយើងអាចប្រឡូកចូលទៅក្នុងវិស័យទាំងអស់ហ្នឹងបាន
ចឹងអនុសាសន៍សំខាន់របស់ខ្ញុំគឺយើងចាំបាច់ត្រូវតែសិក្សារៀនសូត្រធ្វើវិនិយោគចំពោះខ្លួនឯងឲ្យបានច្រើនសិក្សាឲ្យបានច្រើនដូចយើងបានតែនិយាយឲ្យថាចំណេះដឹងគឺជាអំណាចប៉ុន្តែអំណាចមិនមានការអនុវត្តជាក់ស្ដែងចំណេះដឹងហ្នឹងក៏អត់មានអីសំខាន់ដែរដូច្នេះយើងចេះយើងត្រូវអនុវត្តយើងត្រូវធ្វើសកម្មភាពចំណេះដឹងបូកជាមួយនឹងការធ្វើសកម្មភាពអាចបង្កើតឡើងនូវអពុទ្ធហេតុណាមួយដែលធ្វើឲ្យយើងទទួលបាននូវភាពជោគជ័យ action and you will see miracles សម្រាប់លោកខំពិសិដ្ឋវិញលោកមានអីថែមជាចុងក្រោយបាទ សម្រាប់អនុសាសន៍របស់ខ្ញុំដូចរូបគាត់ដែរសំខាន់គឺយើងត្រូវហ៊ានលះបង់នៅក្នុងការធ្វើវិនិយោគចំពោះខ្លួនយើងបាទវិនិយោគសំខាន់បំផុតដែលយើងត្រូវធ្វើគឺការអប់រំសម្រាប់ខ្លួនឯងហើយដូចខ្ញុំបាននិយាយខាងដើមដូចគាត់ចងក្រងសៀវភៅរបស់គាត់ទៅជាចងក្រងចំណេះដឹងបទពិសោធន៍របស់គាត់ទៅជាសៀវភៅដើម្បីដល់អ្នកជំនាន់ក្រោយប៉ុន្តែអ្វីដែលសំខាន់នៅព្រះរាជាណាចក្រកម្ពុជារបស់យើងអ្នកជោគជ័យច្រើនណាស់ដែលគាត់មិនបានរៀបចំឲ្យខ្លាយទៅជាកម្រងឯកសារឬក៏រចនាសម្ព័ន្ធណាមួយដើម្បីជួយដល់អ្នកជំនាន់ក្រោយខ្ញុំលើកទឹកចិត្តដល់ប្រជាពលរដ្ឋខ្មែរយើងពិសេសបងត្រៀមច្បងឲ្យគាត់ជោគជ័យនៅក្នុងវិស័យវិនិយោគជោគជ័យនៅក្នុងវិស័យសហគ្រិនភាពនៅក្នុងវិស័យអាជីវកម្មខ្ញុំលើកទឹកចិត្តឲ្យរៀមច្បងដើម្បីរៀបចំជាឯកសារជាកម្រងអត្ថបទដើម្បីជួយដល់អ្នកជំនាន់ក្រោយពិសេសជាពលរដ្ឋខ្មែរយើងដែលគាត់ត្រូវការសិក្សាពីពួកគាត់បាទនេះគឺជាសំណូមពរមួយសម្រាប់ដល់រៀនច្បងខ្មែរយើងដែលគាត់បានជោគជ័យរួចហើយគាត់គួរក៏បីបែងចែកបទពិសោធន៍ចំណេះដឹងក្នុងទម្រង់ជាឯកសារឬក៏ជាសៀវភៅសម្រាប់អ្នកជំនាន់ក្រោយរបស់យើងអរគុណច្រើនបាទខ្ញុំបានអរគុណលោកខំពិសិដ្ឋហើយក៏សូមអរគុណលោក Jonathan Gate ដែលបានចូលរួមនៅក្នុងកម្មវិធីយើងនៅពេលនេះបាទលោកនាងជាទីមេត្រីនៅពេលនេះកម្មវិធីយើងបានមកដល់ទីបញ្ចប់ហើយមុននឹងបញ្ចប់ខ្ញុំបានសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានរបស់អស់លោកតាំងពីដើមរហូតដល់ចប់សម្រាប់ពេលនេះយើងខ្ញុំទាំង3នាក់សូមអរគុណនិងសូមគោរពលា